ຍັງອັນປີລະບຽບໃນການດຳເຈດຕຕួលບານຜົນບາດຖືອັນຜ້າຍໄປຄລາວໃຫ້ດຳຍືດຄລາວໃດອັນຈັ່ງຍັງວ່າປີກົນປີຮືເວຫມໍບໍ່ຈັ່ງອາມື້ກໍມື້ທ້ອງໃດແມ່ນໃຫ້ຍັງກັດວີຈາວຕໍ່ນີ້ຮຽນແວງປີໃດເປດດຳຍັງນັ້ນກັດຈາວຄລາໃຫ້ມື້ຕິດງຽຍສູ່ຂອງການດັກຂອງລານຢໍຕດຳຢໍຕອີ່ພ້ອມບາດອັນຈັ່ງນີ້ຄືຍັງ គេហៅចេកបងលឿងដែលខ្ញុំបានពូជពីគេមកគឺចេកបងលឿងបាទអញ្ចឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាមករៀនដាំចេកអំបងលឿងជាមួយខ្ញុំទាំងអស់គ្នាបាទឃើញទេអញ្ចឹងយើងកាត់អញ្ចឹងព្រោះហ្នឹងហើយអញ្ចឹងតែមកធ្នំអញ្ចឹងកាត់បានហើយនេះរៀងវែងពេកហើយបាទបាទអញ្ចឹងយើងកាត់អញ្ចឹងហើយយើងនិយាយស្រួលក្នុងការដាក់ឡានគេយកមកឲ្យនេះបាទអញ្ចឹងយើងខ្ញុំធ្វើដីធ្វើជីធ្វើអីមកស្អាតហើយដាក់ ឯកូដាក់អីជីផែងការផែអីហើយហើយនេះគ្រួសាររបស់ខ្ញុំគាត់កំពុងតែដាំបាទអញ្ចឹងគាត់កំពុងតែកាយដីហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់មើលដូចគាត់ដាំអញ្ចឹងព្រោះខ្ញុំធ្វើតេសឲ្យគឺបានផ្លែហើយបានកូនល្អណាស់បាទអញ្ចឹងយើងលុបវាចិត្តអញ្ចឹងហើយកុំលុបឲ្យវារៀងចិត្តពេកបាទគាត់ថាឲ្យវាមកលំមបានហើយបាទហើយ ចាំមើលវាលូតលាស់ខ្ញុំនឹងបង្ហាញប្រតាមទៀតអញ្ចឹងយើងលុបអញ្ចឹងទៅហើយយើងចកាប់វាបាទយើងចកាប់វាខាងទៅហើយយើងលុបវាចិត្តទៅបាទអញ្ចឹងលុបដោយគាត់អញ្ចឹងហើយប្រសិនបើពុកម៉ែបងប្អូនត្រូវការពទាលទទួលក្រពើអាចតាក់តងតាមលេខទូរស័ព្ទនៅខាងក្រោមនេះបានបាទអញ្ចឹងលុបដោយគាត់បាទឃើញទេអូខេឃើញទេបាទលុបហើយហើយបាទឃើញទេស្អាតអញ្ចឹងទនីមកគុណភាព ថាវាមានសុខភាពល្អពាក់ព័ន្ធនឹងចេកអំបូងលឿងដែលខ្ញុំបានពូជនេះកំពុងចាស់បាទពុកម៉ែបងប្អូនទាំងអស់នេះឃើញទេឃើញតែខ្ញុំដែលដាំដូចមិនចឹងបាទនេះឃើញកូនវាល្អល្អមើលដើមវានេះពុកម៉ែបងប្អូននេះដើមវាហើយមើលផ្លែវានេះចេកបូងនេះបាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូនេះ កុំភ្លេចសាប់ស្ក្រាបហើយនិងឡាយឬក៏แชร์នៅវីដេអូនេះផងបាទដើម្បីទទួលបាននៅវីដេអូក្រោយៗដែលខ្ញុំបាទធ្វើជូនបាទអញ្ចឹង